ស្វាគមន៍មកកាន់វីដេអូទី2របស់ខាង page ខាងបន្ទប់នៃ YouTube របស់ខ្ញុំគឺអំពីទឹកស្ដែកម្ដងទៀតណាអញ្ចឹងវីដេអូនេះខ្ញុំធ្វើពីទឹកស្ដែកដែលខ្ញុំទិញពីផ្សារមកគឺស្ដែកពាក់កណ្ដាលខ្ញុំហៅវាស្ដែកពាក់កណ្ដាលអញ្ចឹងដោយសារតែវាមានសម្បកហើយស្ដែកហ្នឹងគឺវាពាក់កណ្ដាលអត់ដូចស្ដែកមុននេះណាអញ្ចឹងចំពោះស្ដែកនេះផ្ទាល់គឺខ្ញុំធ្វើការត្រាំទឹកទុកចោលមួយយប់អញ្ចឹងស្ដែកនេះដល់ពេលយើងរីកហើយអញ្ចឹងទៅយើងរើសមើលថាមានបន្តិចដីឬក៏ឧទាហរណ៍ដូចជាក្របដែលមិនមែនជាក្របស្ដែកហ្នឹងយកវាចេញទៅអ្នកនរនេះចាប់អារម្មណ៍ពេលដែលខ្ញុំលាងស្ដែកនេះអ្នកនរគ្នាមានឃើញសម្បកអីចំពោះសម្បកឬក្បាលការស្រាវជ្រាវរកឃើញថាចំពោះវីតាមីនទាំងអស់គឺវានៅក្នុងសម្បកស្ដែកបូករួមជាមួយនឹងខុបស្ដែកអញ្ចឹងជាទូទៅចុងភៅធំតាមស្ថានភាពនេះខ្ញុំធ្លាប់អានបងស្រីមួយ YouTube គាត់និយាយគាត់ថាជាទូទៅខាងចុងភៅស្ថានភាពគឺគេអាចដាក់ចោលសម្បកស្ដែកគឺគេទុកតាំងសម្បកស្ដែកពេលដែលយើងកិនពីព្រោះជាតិវីតាមីននិងប្រូតេអ៊ីននៅក្នុងសម្បកស្ដែកនឹងឯងអញ្ចឹងឥឡូវនេះខ្ញុំធ្វើការលាង3 4ទឹកដើម្បីសម្អាតវាឲ្យស្អាតហើយបន្ទាប់មកមើលឃើញស្ដែកខ្ញុំគឺសថ្លាអញ្ចឹងខ្ញុំធ្វើម្សៅទៀតចំពោះនៅកំទេចដីដែលវាមិនមែនជាខុបស្ដែកចឹងឥឡូវនេះខ្ញុំធ្វើការវល់ឲ្យអ្នកគ្នាមើលដូចលើកមុនអញ្ចឹងគឺយើងដាក់ទឹកសំទោសយើងដាក់2វែកយើងដាក់2វែកហើយយើងដាក់ទឹកមួយកែវពេញយើងដាក់ទឹកមួយកែវពេញហ្នឹងចំពោះស្ដែកនេះដែលខ្ញុំប្រើ2វែកហ្នឹងគឺដោយសារតែវាអត់ដូចស្ដែកមុននេះស្ដែកមុនគឺត្រូវប្រើទឹក2កែវតែស្ដែកនេះគឺត្រូវប្រើទឹក2វែកប៉ុន្តែទឹកមួយកែវវិញអូខេចឹងម្នាក់អ្នកគ្នាចង់ដឹងពីទឹកស្ដែករបស់ខ្ញុំមុនសូមអញ្ជើញទៅមើលទូវីដេអូរបស់ខ្ញុំមុនដែលខ្ញុំធ្វើការផុសអាហ្នឹងខ្ញុំនឹងបង្ហាញពីវីដេអូស្ដែកព្រីមៀមអូខេបន្តទៀតមកឥឡូវនេះខ្ញុំធ្វើការកិនដូចជារាល់ដងអញ្ចឹងកិនវាម៉ត់មកហើយបន្តមកចាក់ពូតនៅក្នុងស្បៃហើយធ្វើការពូតហើយសល់មួយគឺខ្ញុំធ្វើការចាក់ចូលទៅក្នុងនិយាយទៅយើងពូតកិនរាល់ដងដែលអ្នកនរគ្នាឃើញអញ្ចឹងណាចំពោះអានេះផ្ទាល់ខ្ញុំឃើញតិចនិចមួយបើសិនជាអ្នកនរគ្នាពូតម្ដងតិចម្ដងពេកគឺជារឿងល្អដោយសារបើសិនជាពូតច្រើនដូចខ្ញុំអញ្ចឹងគឺវាពិបាកហើយវាអស់កម្លាំងដៃខ្លាំងខ្ញុំពូនអញ្ចឹងវាឃើញពពុះតែអ្នកនរគ្នាមិនបារម្ភទេពពុះហ្នឹងវាមិនធ្វើឲ្យយើងឈឺពុះទេអញ្ចឹងយើងផ្ទេរចាក់ចូលទៅក្នុងឆ្នាំងមួយទៀតដែលយើងដាក់នៅលើចក្រានណាចក្រាននេះយើងបើកភ្លើងឲ្យហើយក៏បានដែរព្រោះជំនុំមិនចាំវាពុះវាយូរដែរហ្នឹងណាចាឥឡូវខ្ញុំក៏យកកាកចេញខ្ញុំយកកាកចេញនេះគឺដើម្បីដែលបើអ្នកខ្លះគាត់អត់ប្រើកាកនិងម្សៅទៀតទេតែចំពោះខ្ញុំអត់ទេខ្ញុំប្រើកាកនិងម្សៅទៀតអញ្ចឹងចាំតិចខ្ញុំបង្ហាញអ្នកនរគ្នាឥឡូវនេះខ្ញុំចាក់វាចេញមកអស់សិនណាខ្ញុំពូតដល់អស់ទឹកហើយយកកាកអស់សិនអូខេអញ្ចឹងខ្ញុំពូតយកទឹកវារៀងហត់តិចចំពោះអ្នកអត់សូវមានកម្លាំងដៃឬក៏អត់មានអ្នកមានជួយគឺផាជាអត់សូវចង់ធ្វើទេប៉ុន្តែទឹកស្ដែកពូតដោយដៃគឺវាឆ្ងាញ់ជាងជាមួយវីដេអូក្រោយខ្ញុំនឹងធ្វើការប្រើប្រាស់ម៉ាស៊ីនដើម្បីធ្វើទឹកស្ដែកវិញប្រៀបធៀបមើលថាតើទឹកស្ដែកដែលពូតដោយដៃនិងទឹកស្ដែកដែលប្រើនៅម៉ាស៊ីនខុសគ្នាយ៉ាងម៉េចអូខេអ្នកនរគ្នាឆ្ងល់ហើយចំពោះកាកដែលខ្ញុំប្រើនេះចាក់ចូលនេះធ្វើអីចាខ្ញុំចាក់កាកនឹងចូលហើយខ្ញុំចាក់ថែមបន្តិចតាមចំនួនសមល្មមណាបើមើលទៅឃើញវាខាប់ពេកគឺខ្ញុំថែមទឹកបន្ថែមទៀតណាចំពោះនេះខ្ញុំកិនឲ្យវារៀងយូរបន្តិចហើយខ្ញុំធ្វើកាកចាក់ចូលហើយពូតម្សៅទៀតអ្នកនរគ្នាឃើញទេទឹកនៅសល់ស្គុះដែរអញ្ចឹងអ្នកខ្លះគាត់ធ្វើការពូត2តង់អ្នកខ្លះពូត3ដងកិន3ដងណាតែចំពោះខ្ញុំគាត់ថាកិនតែ2ដងគឺសមល្មមហើយចឹងឥឡូវខ្ញុំធ្វើការផ្ទេរចាក់ចូលទៅក្នុងឆ្នាំងដែលខ្ញុំកំពុងដាក់លើចក្រាននឹងដាំពុះឥឡូវនេះខ្ញុំយកប្រដាប់ដួសពពុះហ្នឹងដួសយកពពុះចេញដោយសារតែខ្ញុំចង់ឲ្យទឹករបស់ខ្ញុំវាថ្លាអញ្ចឹងខ្ញុំធ្វើការដួសពពុះចោលទៅចំពោះអ្នកខ្លះក៏គាត់អត់ទេក៏ដួសពពុះទេតែចំពោះខ្ញុំធ្វើការដួសពពុះណាអញ្ចឹងបន្ទាប់ពីយើងធ្វើការដុសពពុះហើយយើងកុំភ្លេចកូរបាតឆ្នាំងណាការពីកុំឲ្យវាខ្លោចបើអ្នកទាំងអស់គ្នាឃើញពពុះតែនៅលើនឹងទៀតចាំទុកឲ្យវាច្រើនទៅចាំវាដួសចេញក៏បានឬក៏អ្នកទាំងអស់គ្នាចង់ដួសក៏បានឥឡូវអ្នកទាំងអស់គ្នាគ្រាន់តែចាំមើលឃើញទឹកស្ដែករបស់ខ្ញុំណាចានេះទឹកស្ដែកខ្ញុំធ្វើចេញពីខុបស្ដែកពាក់កណ្ដាលមានន័យថាខុបស្ដែកមិនមែនគេហៅមហាស្ដែកខុបស្ដែកព្រីមៀមណាអ្នកទាំងអស់គ្នាអាចគ្របតាមខ្ញុំក៏បានគ្របពាក់កណ្ដាលដូចខ្ញុំក៏បានឬក៏គ្របពេញប៉ុន្តែកុំដើរចោលឲ្យសោះចំពោះទឹកស្ដែកគឺឆាប់ផុលខ្លាំងណាស់ហើយកុំភ្លេចកូរបាតវាអាចជាប់បាតឆ្នាំងណាចឹងអ្នកនរគ្នាខ្ញុំគួរអ្នកនរគ្នាមើលអានេះមិនថាខ្ញុំទុកចោលទេអូខេឥឡូវវាពុះណែផុលនេះផុលណាអាហ្នឹងសំណាងឯងខ្ញុំនៅមើលអញ្ចឹងវាផុលខ្ញុំបើកបិទភ្លើងហើយខ្ញុំបើកកម្របចេញហើយខ្ញុំកូរបាតបន្តទៀតហើយដល់ពេលមើលល្មមហើយខ្ញុំកាច់ភ្លើងហើយខ្ញុំបើកបន្តទៀតសិនព្រោះដោយសារខ្ញុំចង់ដាប់ទឹកស្ដែកខ្ញុំមកវារៀងយូរបន្តិចខ្ញុំមានអារម្មណ៍ថាបើសិនជាពេលដែលខ្ញុំដាប់ទឹកស្ដែកដល់ពេលយូរអញ្ចឹងញ៉ាំទៅវាឆ្ងាញ់ហើយវាអត់ដូចជាទុកបានយូរអញ្ចឹងអានេះខ្ញុំគ្រាន់តែធ្វើបង្ហាញពីលទ្ធផលសម្រាប់របស់ខ្ញុំបន្ទាប់ពីទុកទឹកស្ដែកចោលមួយសន្ទុះទៅអ្នកនរគ្នានឹងឃើញពពុះស្ដែកនៅខាងលើទឹកស្ដែកនៅក្នុងឆ្នាំងនឹងឯងអូខេវីដេអូនេះគឺតែប៉ុណ្្នឹងឯណាអ្នកទាំងអស់គ្នាសូមអរគុណចំពោះការតាមដានណាសូមជួយចុច like និង subscribe ផងណា